ำเลงพอสายเลยบุญรอยมาไพ่มวยเมียนสำนัวระบอกอุบาสิกาสดเจียบสดเซมาราสันทึกเมียนขย่มเสริมกระรกเบาหลุดรูทำเมียจาไอ้กบานสะสูดได้กำจำไปมือชราม่วยปฏิจจสมุปบาทจะทัวแต่เมียนทัวเจียปัจจัยจำนวนตับปีอย่างโน้คืออวิเชียสังฆาวิญญาณละชราณ์นะดาวเฉลี่ยมรณะตับปีนั้นตาบ่าปลายถ้าผู้ทัวจะตีไปจมอวิการตกตรมตรายตายหรือเตะรวมในขนมสิพื้นทัวคละគេសរសេរអញ្ចឹងចំពោះសេចក្តីនេះมันខុសអីទេព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងទៅតាមលំដាប់នៃបច្ច័យហ្នឹងរហូតដល់កងទុកកើតឡើងព្រោះមានជាតិជាបច្ច័យអញ្ចឹងទេណាចំពោះជរាមរណៈព្រោះជាតិជាបច្ច័យហើយក៏មានសោកៈបរិទេវៈទុក្ខតោមនស្សៈឧបាយាសៈអីហ្នឹងកើតឡើងព្រោះតែមានជាតិនឹងឯងប៉ុន្តែតាមលំដាប់នៃបច្ច័យហ្នឹងគឺជាតិកើតមានព្រោះភពជាបច្ច័យភពកើតមានព្រោះឧបាទាននេះគឺជាបច្ច័យដែលព្រះសម្មាសម្ពុទ្ធសម្ដែងប៉ុន្តែដែលជាផលខាងចុងដែលមានអវិជ្ជាជាប្រធាននៃវត្តៈហ្នឹងគឺមានសេចក្តីទុក្ខជាខាងចុងនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងអញ្ចឹងទេណាពីឧបេក្ខាសន្តិរណៈកុសលវិបាកដែលធ្វើឲ្យខ្សោយនាំឲ្យកើតជាមនុស្សមិនមែនធ្វើឲ្យខ្សោយទេកុសលធ្វើឲ្យខ្សោយតែចំពោះឧបេក្ខាសន្តិរណៈនេះវាជាវិបាកហើយទេណាគឺថាឧបេក្ខាសន្តិរណៈជាកុសលវិបាកដែលខ្សោយយ៉ាងណាទេណាមិនមែនដែលឲ្យផលខ្សោយទេព្រោះវាផលរួចហើយនឹងឧបាសិកាសុជាតិគឺនាំឲ្យកើតជាមនុស្សខ្វិនខ្វង់ខ្វាក់ឆ្លងពីការអវយវៈតើចំពោះតែមនុស្សដែលពីការពីកំណើតឬមួយកើតមកបានជាអាយុធំហើយទៅពីការក៏ត្រូវរត់ចូលក្នុងឧបេក្ខាសន្តិរណៈកុសលវិបាកឲ្យផលខ្សោយដែរឬលោកគ្រូចំពោះរឿងឧបេក្ខាសន្តិរណៈកុសលវិបាកនេះលោកសំដែងថាពីការពីកំណើតមកបាទហើយចំណែករឿងដែលកើតមកហើយមិនពីការទេដល់ធំហើយទៅពីការអានឹងវាមានអកុសលកម្មចូលមកបៀតបៀនអញ្ចឹងទេណាចូលមកបៀតបៀនហើយជួនកាលបុគ្គលនឹងជាតិហេតុកបដិសន្ធិផងបដិសន្ធិដោយអលោភៈអតោសៈបញ្ញាផងប៉ុន្តែជួនកាលវាមានអកុសលកម្មណាមកបៀតបៀនឲ្យផលទៅជាពីការទៅមានអញ្ចឹងដែរណាទេណាមានជួនកាលក៏កើតទៅជារោគខ្លួងរោគអីចឹងទៅតែបានសម្រេចវគ្គផលចឹងក៏មាននឹងចំពោះរឿងខ្វះប៉ុណ្្នឹងត្រូវតែពិការតាំងពីកំណើតនឹងមក
3នៅក្នុងរឿងអេកសាដកដែលនាងខ្ញុំបានស្ដាប់តាមវិទ្យុលោកគ្រូសំដែងថាអេកសាដកយកសម្ពុតរបស់គាត់ដែលមានតែមួយទៅថ្វាយព្រះសម្ពុតនាងខ្ញុំឆ្ងល់ថាសម្លៀកបំពាក់របស់ព្រះសង្ឃនឹងក្រហមមិនដូចគ្នាសោះឡើយចុះហេតុអីបានជាអេកសាដកគាត់យកទៅថ្វាយព្រះតើព្រះសម្មណៈយកទៅប្រើកើតតែឬអានេះគឺស្រាច់តែកុសលចេតនាថ្វាយទៅជាទៀនលោកចង់យកទៅធ្វើអីក៏បានណាចឹងណាព្រោះលោកអ្នកបួសលោកមិនរើសអើងទេលោកទៅបាំងស្គាល់យកពីគំនូរសម្រាមរុំសាកសពអីមកក៏ទៅបានលោកយកមកដេកប៉ះទៅធ្វើទៅជាជីវរទៅធ្វើទៅជាជីវរដើម្បីជាការឆ្លៀកការតំដប់អីក៏បានជាជីវរអីក៏បានសំបីតែសម្រាប់ជូតជើងហ្នឹងក៏បាទស្រេចហើយតែជាបរិខាដែលលោកត្រូវប្រើជូតបបាទអីចឹងទៅឬជាកំរាលឬធ្វើអីបានច្រើនមុខនឹងស្រេចតែលោកចាត់ចែងទៅប៉ុន្តែឈ្មោះថាជាចៃវរៈទានបាទអត់មានទាស់អីទេចំណែកឯក្នុងរឿងអតីតជាតិរបស់អបលវណ្ណាថេរីក៏ប្រហែលគ្នាដែរត្រង់ដែលនាងយកសម្ពុតថ្មីនេះក៏សួរក៏ដូចអាមុនចឹងដែរតែបានសម្ដែងហើយក៏សួរថាចំពោះសម្ពុតរបស់មនុស្សស្រីដែលជាក្រហមមិនសមនិងមិនត្រូវគ្នានឹងសម្លៀកបំពាក់របស់ភេទជាសមណៈឡើយនឹងដូចគ្នាចឹងណាមិនតន់កាត់ទៅជាអាវមិនតន់កាត់ទៅជាស្អីទេដូចជាសម្ពុតដែលនិយាយនៅក្នុងរឿងនាងអវលវណ្ណានោះហ្នឹងសម្ពុតដែលម្ចាស់ទឹកតែឲ្យមកដើម្បីឆ្លៀកដើម្បីដណ្ដប់ហ្នឹងគឺមិនតន់កាត់ទៅជាស្អីទេសម្ពុតទាំងផ្ទាំងហ្នឹងទេណាពុតទាំងផ្ទាំងហ្នឹងឆ្លៀកទៅរុំទៅដណ្ដប់ទៅក្រហមក៏ដូចលោកដែរគ្រាន់តែថាលោកយកទៅក៏ធ្វើឲ្យត្រឹមត្រូវទៅតាមវិន័យទៀតទៅប៉ុន្តែមកពេលដែលលោកបណ្ដោះអាសន្នហ្នឹងលោកទទួលទៅហ្នឹងចឹងនៅក្នុងរឿងធនិយៈសិទ្ធិដែលគាត់មានកោដល់ទៅជាង30,000ក្បាលគាត់ចិញ្ចឹមដើម្បីធ្វើជាមុខរបរចិញ្ចឹមជីវិតឯងនៅក្នុងរឿងអនាថបិណ្ឌកសិទ្ធិនាងវិសាខាក៏មានទំនោរប្រហែលគ្នាដែរគឺចិញ្ចឹមកោច្រើនពាន់ម៉ឺនក្បាលសម្រាប់ជារបរចិញ្ចឹមជីវិតដូចគ្នានៅក្នុងការចិញ្ចឹមសត្វកោច្រើនជាមុខរបរនេះគឺមិនត្រឹមតែសម្រាប់រឹតយកទឹកដោះមួយមុខប៉ុណ្ណោះទេនាងខ្ញុំយល់ថាក្នុងការចំនួនសត្វគោនេះគេតែងមានការលក់ចេញទាំងចូលគឺលក់ចេញយកទៅកាប់សាច់លក់នេះឈ្មោះថានៅក្នុងចំនួន5ប្រការដែលក្នុងព្រះពុទ្ធសាសនាមានចែងមកគឺសត្តវេណជាជាពុទ្ធបញ្ញត្តិហាមឃាត់នាងខ្ញុំចង់សួរថាហេតុដូចម្តេចបានជានៅទីបំផុតអនាថបេណកសិទ្ធិនាងវិសាខានៅក្រុមគ្រួសាររបស់ធនិយសិទ្ធិបានដំណើរចោតតាបផលគ្រប់គ្នាដូច្នេះលោកគ្រូសូមឧបាសិកាសជាតិនឹងជ្រាបថាព្រះអរិយបុគ្គលលោកបរិសុទ្ធហើយចាមិឆាជីវៈណាទេណាគឺលោកអត់មានទេមិឆាជីវៈត្រូវលះបាច់ដោយសោតតាបត្តមៈអត់មានទេដូច្នេះកុំចាំបាច់ឧបាសិកាឆ្ងល់ថាក្រៃលោកព្រះអរិយបុគ្គលមានចំនួន5ប្រការគឺមិនមានចំនួន5ប្រការទេព្រះអរិយបុគ្គលសំបីជាបព្វជិតភិក្ខុសាមណេរអីយ៉ាងណាក៏ដោយគឺអត់មានប្រព្រឹត្តទៅដោយការខុសនៅក្នុងការស្វែងរកបច្ច័យនឹងដោយបាបធัวដោយអនេសនៈអីគឺអត់មានទេព្រះអរិយបុគ្គលគឺអត់មានណាមិឆាជីវៈការចិញ្ចឹមជីវិតខុសដោយប្រការណាសត្វគ្រប់គឺត្រូវលះដាច់ដោយសោតាបត្តមៈដូច្នេះមិនចាំបាច់ឧបាសិកាសជាតិនឹងនឹកថាមុខតែគេចិញ្ចឹមលក់យកកាប់សាច់លក់ឲ្យអ្នកដទៃកាប់សាច់លក់អីអាហ្នឹងគ្រាន់តែស្មានទៅទេតែយើងត្រូវឲ្យស្គាល់ទៅតាមធាតុពិតនៃព្រះអរិយបុគ្គលគឺលោកមិនបានប្រព្រឹត្តទៅដើម្បីលក់ឲ្យគេយកទៅកាប់ឲ្យទៅសម្លាប់អីទេ
ចំពោះរឿងចិត្តនិងចេតសិកលោកគ្រូបានសម្ដែងថាចិត្តប្រៀបដូចជាសត្វហើរមកទុំលើមេឈើប៉ុកស្មោឆ្លោះចាំងមកដល់ដីប្រៀបដូចជាចេតសិកចិត្តនិងចេតសិកកើតព្រមគ្នារលត់ព្រមគ្នាមានអារម្មណ៍និងវត្ថុជាមួយគ្នានាងខ្ញុំឆ្ងល់ថាធម្មតាស្មោលអ្វីក៏ដោយក៏អាចកើតមានជាមួយរូបបានមិនមែនគ្រប់ពេលវេលាទាំងអស់ទេគឺមានតែពេលថ្ងៃដែលមានពន្លឺព្រះអាទិត្យឬក្នុងទីងងឹតឬយប់ដែលអាស្រ័យពន្លឺភ្លើងឬពន្លឺប្រចាំយ៉ាងណាមិញបើដូច្នោះមែននៅពេលយប់ងងឹតសូន្យសងគ្មានពន្លឺភ្លើងអ្វីបន្តិចសោះដែលយើងសម្រានពុំលក់តែងមានវិធ័យចិត្តកើតឡើងចោះតើពេលនោះជាតសឹកមិនកើតទេឬលោកគ្រូរឿងនេះមិនមែនសម្រាប់ឲ្យឧបាសិកាសុជាតិយកឧទាហរណ៍ហ្នឹងទៅវិនិច្ឆ័យទេព្រោះឧទាហរណ៍ពេលថ្ងៃហើយមិនក៏បានជាឧបាសិកាទៅគិតដល់ទៅពេលយប់ព្រោះរឿងឧទាហរណ៍នេះគឺឧទាហរណ៍ពីរឿងសម៉ោលវាត្រូវតែមានថ្ងៃវាត្រូវតែមានសម៉ោលមិនចាំបាច់គិតថាបើវាអត់សម៉ោលពេលយប់អាហ្នឹងរឿងហ្នឹងគិតហួសហើយណាព្រោះគេឧទាហរណ៍ហ្នឹងវាត្រឹមត្រូវប៉ុណ្ណឹងទៅហើយរឿងហ្នឹងគ្រាន់តែគេឧទាហរណ៍ដើម្បីឲ្យយល់ធัวទេហើយតែគិតពីរឿងហ្នឹងទៅវាមិនត្រូវទេគឺគិតត្រឹមតែថាដើម្បីឲ្យយើងយល់អំពីរឿងចិត្តនិងចេតសិកប៉ុន្តែតាមធម៌ដែលសម្ដែងមកអំពីរឿងសត្វហើយនិងសមោលហ្នឹងនិយាយនៅក្នុងរឿងបញ្ញាទ្វារវិថីចិត្តនិងមនោទ្វារវិថីចិត្តដែលកើតបន្តគ្នាលឿនយ៉ាងរហ័សហើយរៀបរាប់មកទៀតឧបាសិកាសជាតិហ្នឹងសរសើរអំពីការស្ដាប់ធម៌ក្នុងខ្សែអត្តដែលដដែលទៅធ្វើឲ្យកាន់តែយល់ហើយក្រំសរសេរហ្នឹងមកសន្លឹកទៀតណោះអត់មានសູ້អីទេចឹងជាបន្តបន្តទៅនេះខ្ញុំព្រះករុណាខ្ញុំបាទក៏សូមអនុមោទនាដល់កុសលចេតនារបស់ប្រគុណម្ចាស់និងញាតិញោមផងដែរដែលមានសេចក្តីជាយាមនៅក្នុងការសិក្សាប្រធัวហើយយកចិត្តទុកដាក់ដើម្បីប្រព្រឹត្តទៅតាមប្រធัวជាកិច្ចការមួយដើម្បីសេចក្តីចម្រើននៃព្រះពុទ្ធសាសនាសេចក្តីនេះយ៉ាងណាយើងនឹងអាចសាកសួរសន្ទនានៅក្នុងថ្ងៃសិលដែលជាបកតិបោសុទ្ធដូចជាក្នុងសិលមុនអីចឹងយើងសន្ទនាបានល្អណាស់ចិត្តញោមអាចដើម្បីសួរបញ្ហាផ្សេងផ្សេងចឹងចាំថ្ងៃសិលក្រោយខែដាច់ណាចឹងណាគឺយើងនឹងសន្ទនាគ្នាទៀតនៅព្រឹកនឹងក្នុងពេលនេះខ្ញុំបកណ្ណាខ្ញុំបានសម្ដែងអំពីប្រវត្តិព្រះនាងឧបលវណ្ណាថេរីក្នុងអតីតកាលហើយនឹងបច្ចុប្បន្នជាតិក្នុងបច្ឆេមភពនឹងបណ្ដែសូមអភ័យទោសផងដែរក្នុងខ្សែអត្តមុននឹងជាប់មាត់និយាយឈ្មោះនាងឧមាតន្ត័យនឹងខុសគឺឈ្មោះនឹងនិយាយចង់20 30ម៉ាត់គឺឧមាវតីរហូតឈ្មោះមែនតេនអ៊ុមាតន្ត័យណាអ៊ុមាអុកស្រៈពេញតួម៉ូជើងម៉ូស្រៈអាតួណូជើងតោស្រៈអីអ៊ុមាតន្ត័យណាហើយខ្ញុំប្រកាសថាខ្ញុំបាទនឹងជាប់មាត់ទៅអ៊ុមាវតីអ៊ុមាវតីគេទៅអ៊ុមាតន្ត័យនឹងក្នុងជាតិអតីតកាលយូរហើយចឹងណាយូរហើយរហូតដល់មកបានជាឧបលវណ្ណាថេរីបានសម្រេចជាព្រះអរហន្តីបរិនិព្វានទៅរហូតមកឥឡូវជាង 2,000 ឆ្នាំហើយហ្នឹងនៅតែធ្វើឲ្យខ្ញុំបកករណានឹងវង្វេងដែរថាឈ្មោះអត់ត្រូវឈ្មោះធ្លាប់ចាំ
មានតែបបាអីឲ្យឈ្មោះផ្សេងផ្សេងទៀតនោះយ៉ាប់បាទយ៉ាប់ជាងនឹងជាថាត្រូវដល់អូម៉ាតន់តៃបងវែងបដាយនឹងយូរណាស់មកប៉ុណ្ណឹងផងទេណាបើសិនជាបានឃើញក្នុងកាលនោះទៀតមិនដឹងជាបែបផ្លេចឈ្មោះខ្លួនឯងទៀតផងមិនដឹងនឹងអានឹងមានញាតិញោមណាធ្វើបន់ប្រាថ្នាឲ្យស្អាតចឹងដែរទេតែណាបើសិនជាមានគិតដកពាក្យទៅហីយ៉ាប់ណាប៉ុន្តែដោយព្រះបច្ចេកពុទ្ធអីព្រះអង្គមិនបានហាមឃាត់អីទេកាលដែលនាងសុំប្រាថ្នាឲ្យស្អាតក៏ឲ្យបានសម្រេចដូចជាក្តីប្រាថ្នាណាយ៉ាងយ៉ាងឲ្យជីតាំងតាំងតាំងសមិទ្ធិតោប្រាថ្នាយ៉ាងណាឲ្យបានសម្រេចយ៉ាងនោះនឹងទៅតាមដំណើរហ្នឹងទៅប៉ុន្តែយ៉ាប់ណាស់ចាំមើលណាទេណាប្រវត្តិរឿងក្រោយមកទៀតព្រោះហេតុតែរូបស្អាតហ្នឹងយ៉ាងម៉េចនៅក្នុងជាតិដែលជានាងបទុមវតីក្នុងកាលដែលត្រូវកម្មឲ្យផលមួយរយៈក្នុងកាលដែលនៅកើតជានាងរក្សាស្រែស្រូវសលីថ្វាយលេចដល់ព្រះវិជ័យកពុទ្ធមួយអន្លើដោយផ្កាឈូកនោះតែនឹកឃើញថាមិនសមថ្វាយផ្កាឈូកដល់ព្រះសមណៈទេហើយទៅយកពីលោកមកវិញអានឹងជារបស់លោកហើយតើប្រកែងលោកហើយជារបស់លោកហើយមិនមែនអីជារបស់យើងទៀតទេហើយស្រាប់តែទៅយករបស់លោកមករួចទៅក្រាន់មកផ្លេតនឹងឯងក៏នឹកឃើញថាបើមិនសមលោកមិនយកទេនេះលោកយកទៅហើយយើងទៅយករបស់លោកមកទៅអីក៏ប្រកែងលោកវិញទៅដោយសុំកម្មាទោសរួចបានតាំងសេចក្តីប្រាថ្នានឹងឯងហើយរូបស្អាតដូចជាការឈូកតបខាងក្នុងផ្កានៅទៀតនោះមិនមែនតបក្រៅទេហើយឲ្យមានការឈូកត្រួគ្រប់បាតជើងទៀតហើយនឹងប្រាថ្នាឲ្យមានកូនស្មើនឹងក្របលេខហ្នឹងណាក្របលេខហ្នឹងវាត្រូវនឹង500ហ្នឹងបើសិនតែក្របលេខហ្នឹងវា500មួយក្របកូន501ទាំងហ្នឹងអញ្ចឹងហើយក្នុងរយៈដែលបានមកជានាងបទុមវតីនៅពេលដែលកម្មនឹងឲ្យផលកម្មដែលទៅយកការឈូកពីព្រះបជាកពុទ្ធមកវិញហ្នឹងទេណាត្រូវព្រះរាជាក្រុមរាជគ្រឹះនឹងបណ្ដេញចេញដោយការញុះញង់របស់ស្រីស្នំទាំង500នោះនឹងគឺសត្វតែមានហេតុបច្ច័យទេណាត្រូវព្រះរាជាបណ្ដេញចេញនឹងគឺត្រង់ដែលទៅយកការឈូកមកវិញនឹងឯងឃើញទេហើយនៅពេលដែលត្រូវចេញអំពីនគរមកបាត់ពើសម្បល់អស់ដូចមនុស្សសាមញ្ញធម្មតាការឈូកអីក៏លែងមានត្រួផុសហើយដើរធម្មតាចឹងប៉ុន្តែដល់ពេលព្រះរាជាបានជ្រាបសេចក្តីពិតហើយរៀបចំនៅកងតពកងពលនឹងឲ្យមកដង្ហែព្រះនាងបទុមវតីចូលនគររាជគ្រឹះវិញព្រះនាងមិនបានទៅដោយជៀនដោយក្រេដោយស្នែងដោយជៀនអីសោះគ្រប់ទាំងអស់ឲ្យគេក្រាលសម្ពត់អំពីផ្ទះម្ដាយចិញ្ចឹមនឹងទៅកាន់ព្រះបរមរាជវាំងនគររាជគ្រឹះនឹងហើយឲ្យគេធ្វើពីដើមទៀតណាតាំងពីផ្ទះនឹងទៅដល់វាំងនោះនៅពេលដែលព្រះនាងដើរទៅក៏មានពួរសម្បល់ដូចដើមអញ្ចឹងទាំងការឈូកហ្នឹងក៏ត្រួគ្រប់ជំហានទៀតរហូតដល់នគររាជគ្រឹះដល់វាំងអញ្ចឹងទៅបានព្រះរាជារៀបចំ
កាត់ទោសនាងស្រីឆ្នាំទាំងអស់ហ្នឹងប៉ុន្តែមិនមែនយកទៅសម្លាប់ឬធ្វើទារុណកម្មអីទេគឺឲ្យនាងស្រីឆ្នាំហ្នឹងមកធ្វើជាទាសីនាងបទុមវតីគឺជាទាសីឈប់ឲ្យធ្វើជាស្រីស្នំរបស់ព្រះអង្គហើយគឺជាទាសីនាងបទុមវតីផ្ទាល់តែម្នាក់ឯងនាងបទុមវតីមានធัวណាទៀតណាជាអ្នកមានធัวយត់យល់គុណយល់ទោសយល់បុណ្យយល់បាបសពគ្រប់ព្រមទទួលពីព្រះរាជាដើម្បីធ្វើជាទាសីកាលដែលព្រមទទួលដាច់ស្រេចហើយក៏បានសុំព្រះរាជានឹងឯងដើម្បីថាឲ្យនាងទាំង500នេះបានធ្វើជាអ្នកជាទាំងអស់ឈប់ជាទាសីរបស់នារាចឹងព្រះរាជាក៏ព្រមទៅតាមការដែលនាងបទុមវតីសុំនឹងឯងនេះគ្រាន់តែជាការគួសមទេតែតាមពិតគឺនៅលើព្រះនាងបទុមវតីនឹងឯងព្រោះថាជាទាសីរបស់នាងហើយប៉ុន្តែក្នុងកាលដែលធ្វើជាអ្នកជាហើយនោះក៏មិនឲ្យទៅឯណាដែរព្រះនាងបទុមវតីនឹងបានប្រគល់កុមារដែលជាកូននោះឯងឲ្យបីបាច់ថែរក្សា499អង្គណាឲ្យពួកនាងទាំងអស់ហ្នឹងជួយរក្សាថែទាំទៅព្រះនាងបទុមវតីក៏រក្សាព្រះមហាបទុមដែលប្រសូតតាំងពីគោហ្នឹងដោយខ្លួនព្រះនាងផ្ទាល់ហើយក៏រស់នៅជាសុខសាន្តហើយឈប់មានការជាបាទញុះញង់អុចអាលអីទៀតហើយនាងទាំង500នាក់ហ្នឹងក៏បានដឹងគុណព្រះនាងបទុមវតីដែលមិនបានប្រកាន់ទោសថែមទាំងលើកឲ្យធ្វើជាអ្នកជាទៀតចឹងហើយដោយទឹកចិត្តល្អរបស់ព្រះនាងបទុមវតីដែលបានធ្វើល្អទៅក៏ភ្ញាក់ខ្លួនឯងដែលខ្លួនឯងធ្វើអាក្រក់អំពីមុនមកនោះណាចឹងនឹកខ្មាស់អំពើបាបដែលបានធ្វើមកហើយហ្នឹងគេជាមនុស្សដែរតែគេធ្វើល្អចឹងរហូតដល់បាន16ឆ្នាំមកព្រះរាជកុមារទាំង500ហ្នឹងតែមានបច្ចុប្បន្ន16ក្នុងការដែលព្រះរាជាបានរៀបចំនៅសួនឧទ្យានដាំដើមឈើមានផ្កាហើយនឹងស្រះធំមានផ្កាឈូកនៅក្នុងស្រះនៃសួនឧទ្យានហ្នឹងពេលមួយនោះព្រះរាជកុមារបានចុះមុជទឹកក្នុងស្រះក្នុងសួនឧទ្យានហ្នឹងស្រះនៃសួនឧទ្យានហ្នឹងរហូតមួយថ្ងៃវល់ល្ងាចហ្នឹងគឺថាសប្បាយលេងទឹកហ្នឹងនៅពេលមួយដែលឡើងមកសម្រាកនៅខាងមាត់ស្រះហ្នឹងក៏បានឃើញផ្កាឈូកជ្រុះតបផ្កាឈូកក៏បានហៅគ្នាឲ្យមើលទាំងអស់គ្នាមើលនេះគឺថាជារឿងរបស់អ្នកដែលមានឧបនិស្ស័យណាទេណាគ្រាន់តែហេតុការដែលផ្កាឈូកជ្រុះតបប៉ុណ្ណឹងក៏អាចចាប់យកជាអារម្មណ៍បានហើយអារម្មណ៍នេះគឺថាជាអារម្មណ៍មួយធម្មតាដែលផ្កាឈូកជ្រុះតបប៉ុន្តែចិត្តដែលសង្វេគកើតឡើងក្នុងការដែលពិចារណាដល់ការឈប់ដែលជ្រុះត្របកហ្នឹងទៅជាឧបនិស្ស័យដល់វិបស្សនាកើតឡើងហើយវិបស្សនានឹងមានកម្លាំងដោយបារមីសពគ្រប់ដែលបានកសាងមកពីអសង្ខ័យមួយសែនកម្មក៏បានអភិសេកឲ្យព្រះរាជកុមារទាំង500អង្គបាននៅបច្ចេកៈពោធិញ្ញាណបច្ចេកៈពោធិញ្ញាណគឺញាណដែលត្រាស់ដឹងដោយបច្ចេកៈដោយចំណែកព្រះអង្គរៀងខ្លួនអញ្ចឹងដោយអត់បានស្ដាប់អំពីអ្នកដតីណាទាំងអស់នៅក្នុងពេលហ្នឹងនេះគឺជាព្រះបច្ចេកពុទ្ធទាំង500អង្គក្នុងពេលនោះក៏បានគង់នៅក្នុងឈានសមាបត្តិ
ដោយអំណាចការដែលបានសម្រេចជាធម្មតាព្រះបជាកពុទ្ធត្រូវតែមានណាទេណាឈានសមាបត្តិត្រូវតែមានការដែលត្រាស់ដឹងនៅអរិយសច្ចធម៌សព្រុបបានទៅជាព្រះបជាកពុទ្ធហ្នឹងពួករាជបរោះអ្នកតាមថែរក្សាហ្នឹងដើម្បីទៅយាងព្រះរាជកុមារទាំង500មកកាន់ព្រះបរមរាជវាំងក៏ឃើញព្រះរាជកុមារហ្នឹងគង់នៅស្ងៀមគង់អង្គុយនៅស្ងៀមទាំងអស់អង្គអញ្ចឹងទោះជាហៅយ៉ាងម៉េចក៏ព្រះរាជកុមារដែលជាព្រះបជាកពុទ្ធមិនអាចដើម្បីនឹងឆ្លើយតបមកបានទៅក្រាបទូលព្រះបិតាព្រះមាតាទៅព្រះបិតាព្រះមាតាក៏មានព្រះរាជអង្ការព្រះមាតាក៏មានព្រះសវនីដើម្បីថាយើងចាំមើលទៅបើហៅព្រះរាជបុត្រមិនក្រោកទេចាំមើលរហូតដល់យប់នឹងឯងកន្លងទៅគឺនៅគង់រហូតមួយយប់បោះព្រឹកដល់ទៅពេលព្រឹកឡើងហ្នឹងក៏ពួករាជបរោះនឹងហៅទៀតហើយទៀតបានព្រះបជាកពុទ្ធនឹងឆ្លើយមកថាយើងមិនមែនជាក្សត្រទៀតទេពីព្រោះរាជបរោះនឹងហៅថាជាព្រះអង្គម្ចាស់ព្រះអង្គម្ចាស់អញ្ចឹងទេណាបានឆ្លើយតបមកវិញថាយើងមិនមែនជាក្សត្រទេគឺយើងជាព្រះបជាកពុទ្ធបានរាជបរោះថាទេព្រះអង្គម្ចាស់មិនមែនជាព្រះបជាកពុទ្ធទេព្រោះព្រះបជាកពុទ្ធនោះត្រូវមានបរិខាសពគ្រប់ហើយក៏មិនមែនមានសក់មានពុកមាត់ពុកចង្ការអីចឹងដែររៀបរាប់អំពីរឿងភេទរបស់ព្រះបជាកពុទ្ធថ្វាយដល់ព្រះរាជកុមារហ្នឹងទៅព្រះរាជកុមារដែលជាព្រះបជាកពុទ្ធហ្នឹងក៏បានយកប្រហោះស្ទាបលើព្រះសិរសាត្រាប់តែសក់អីហ្នឹងពុកមាត់ពុកចង្ការអីហ្នឹងអស់ហើយលេងទៅដោយដំណើរគ្នាហ្នឹងប្រហោះដៃស្ទាបហើយក៏ស្រាប់តែសម្លៀកបំពាក់អីហ្នឹងក៏ផ្លាស់អស់ទៅបរិខាសម្រាប់ព្រះបជាកពុទ្ធបរិខារបស់សាមណៈក៏មានព្រមក្នុងពេលនោះឯងអញ្ចឹងក៏បានទៅតាមផ្លូវអាកាសទៅតាមផ្លូវអាកាសដោយអត់មានទៅលាព្រះមេត្តាប្របីតាអីអត់ទៅតាមផ្លូវអាកាសអស់ទៅដំណើរពេលដែលព្រះបិតាប្រមេតាមកទួតឃើញហ្នឹងក៏ទៅតាមផ្លូវអាកាសអស់ទៅភ្នំនៃដែនដីព្រៃហែមពៀនអស់ទៅក្នុងកាលនោះឯងព្រះនាងបទុមបតីមានសេចក្តីសោកកើតឡើងព្រោះមានសេចក្តីស្រឡាញ់ក្នុងបុត្រណាទេណាមានសេចក្តីស្រឡាញ់ក្នុងបុត្រមានសេចក្តីសោកសោកចម្រែងខ្លាំងណាស់សោកកៈប្រតិវៈហ្នឹងព្រោះមានសេចក្តីស្រឡាញ់ហ្នឹងជាហេតុយំរៀបរាប់ថាយើងដែលប្រាថ្នាដើម្បីឲ្យបានកូនច្រើនបានមកយ៉ាងនេះគឺដើម្បីឲ្យបាននៅជាមួយនឹងកូនឥឡូវនេះមានកូនច្រើនបែរទៅជាប្រត់ប្រាស់មិនមានសល់ចាំនាងបទុមបតីហ្នឹងដឹងថាមានកូនច្រើនយ៉ាងនេះយ៉ាងនេះហ្នឹងដោយសេចក្តីប្រាថ្នាព្រោះថាជាអ្នកជឿកម្មផលណាទេណាជឿកម្មផលនេះដឹងឥឡូវបានកូនច្រើនមកហើយទីបំផុតទៅជាអត់មានសល់មួយកើតទុករហូតដល់ទៅសោយទីបង្គត់ព្រោះហេតុតែយំសោកស្ដាយអឡោះអាឡ័យកូននឹងឯងក៏ស្លាប់ទៅស្លាប់អំពីជាតិកំណើតនៃនាងបទុមបតីហ្នឹងទៅក៏មិនបានទៅកាន់ទេវលោកទេបដិសន្ធិជាមនុស្សជាកូនអ្នកស្រែចំការនៅនឹងខ្លោងទ្វារក្រុងរាជក្រឹសនៅនឹងខ្លោងទ្វារក្រុងរាជក្រឹសនឹងឯងជាអ្នកប្រកបកិច្ចការងារចិញ្ចឹមជីវិតដោយដៃណាធ្វើនៅហត្ថកម្មទាំងឡាយផ្សេងៗដើម្បីរស់ហើយកើតមកចឹងទៅពេញរូបពេញរាង
ក៏មានស្វាមីទៀតដែរអញ្ចឹងណារឿងស្វាមីហ្នឹងចិត្តតែមានហើយឲ្យតែត្រូវបានបានមានស្វាមីទៀតទៅអញ្ចឹងស្វាមីហ្នឹងទៅធ្វើស្រែទៅធ្វើស្រែនៅឆ្ងាយអំពីក្រុងហ្នឹងទេណាពេលដែលនាងយកបាយទៅជូនស្វាមីនៅឯស្រែសពដងសពកាលពេលមួយនោះព្រះតេជៈកពុទ្ធក៏បានស្ដេចយាងទៅតាមផ្លូវអាកាសព្រះនាងបទុមតីបានឃើញក៏បានជម្រាបដល់ស្វាមីថាព្រះសមណៈលោកស្ដេចយាងតាមផ្លូវអាកាសស្វាមីនឹងក៏មិនជាជឿព្រះតេជៈកពុទ្ធព្រះសមណៈអីណាទេធ្វើការងារក៏ចេះតែធ្វើទៅមិនទាំងមើលមិនទាំងអីផងតែនឹងមិនមែនសមណៈមិនមែនអីទេគឺជាបាក់សីតាមិនជាអ្នកមានសទ្ធាណាមិនខ្វល់ខ្វាយក្នុងរឿងអីចឹងទេស្វាមីនោះតែអញ្ចឹងរឿងវត្តសង្សារហ្នឹងវាជួបប្រទេសសពគ្រប់អញ្ចឹងហើយដល់ទៅនាងបទុមតីហ្នឹងចេះតែហៅឲ្យមើលទៅដល់មើលទៅក៏ឃើញរូបរាងជាមនុស្សហ្នឹងក៏ដោយអំណាចការមិនជឿហ្នឹងថែមមួយម៉ាត់ទៅទៀតថាអាហ្នឹងនោះបាក់សីសមណៈទេកុំតែខ្វល់អីដែលនឹងចឹងប៉ុន្តែនាងដែលជាភរិយានឹងហេតុតែធ្លាប់សន្សំឧបនិស្ស័យជាអ្នកមានសភាមកក្នុងពេលនោះឯងឈរមើលមិនដាក់ភ្នែកស្រាប់តែព្រះបច្ចេកពុទ្ធនឹងទ្រង់ដាក់យាងចុះមកសំថិតលើផែនដីក្បែរព្រះនាងនឹងឯងនាងនឹងក៏បានថ្វាយចង្ហាន់ដល់ព្រះបច្ចេកពុទ្ធថ្វាយចង្ហាន់អីសពគ្រប់8អង្គព្រះបច្ចេកពុទ្ធនឹង8អង្គរួចទៅបានសូមនិមន្តក្នុងថ្ងៃស្អែកហ្នឹងសូមនិមន្តទទួលចង្ហាន់នៅផ្ទះរបស់ខ្ញុំម្ចាស់ត្រាតទូដល់ផ្ទះដល់អីសពគ្រប់យ៉ាងទៅព្រះបច្ចេកពុទ្ធក៏មានប្រពុទ្ធរិកាថាបើអញ្ចឹងណែចំពោះនាងកុំចាំបាច់នឹងថាសមណៈមកច្រើនអង្គហើយដើម្បីនឹងខ្វល់ខ្វាយរៀបចំបណ្ឌបាតនឹងច្រើនគឺក្នុងថ្ងៃស្អែកនេះគឺចំពោះចង្ហាន់បិណ្ឌបាតហ្នឹងគឺរៀបសម្រាប់តែសមណៈ8អង្គនឹងបានហើយហើយអាសនៈហ្នឹងក៏តែ8នឹងដែរប៉ុន្តែបើឃើញសមណៈច្រើនក៏ភ្ញាក់អើលអីរួចទៅក៏បានទទួលចង្ហាន់របស់នាងរួចក៏បាននាំយកចង្ហាន់បិណ្ឌបាតហ្នឹងទៅកាន់ភ្នំគុណមេត្តដែលជាទីកន្លែងនៃព្រះវិជ័យកពុទ្ធទាំងឡាយក្នុងកាលនោះព្រះវិជ័យកពុទ្ធ8អង្គហ្នឹងក៏បានឲ្យសញ្ញាដល់ព្រះវិជ័យកពុទ្ធទាំងឡាយថាក្នុងថ្ងៃស្អែកនេះសូមលោកម្ចាស់កុំនិមន្តទៅទីណាគឺថាយើងនាំគ្នាទៅប្រោះដល់ញោមម្ដាយរបស់យើងគឺព្រះវិជ័យកពុទ្ធជាកូនទេណាអញ្ចឹងក៏ស្រុះស្រួលគ្នាក្នុងថ្ងៃស្អែកឡើងមកទាំង500អង្គមកហើយនាងដែលជាញោមម្ដាយហ្នឹងបានឃើញមកច្រើនអញ្ចឹងក៏មិនភ្ញាក់អើលអីទេព្រោះបានដំណឹងពីម្សិលមិញអាសនៈក៏តែ8ហើយចង្ហាន់បិណ្ឌបាតអីក៏សម្រាប់តែព្រះសមណៈ8អង្គតែប៉ុណ្ណឹងធ្វើតែប៉ុណ្ណឹងព្រះបច្ចេកពុទ្ធគង់លើអាសនៈ8អង្គអញ្ចឹងទៅព្រះបច្ចេកពុទ្ធទី9បាននិមិត្តជាអាសនៈ8តមកទៀតគង់ទៅហើយផ្ទះនឹងរីកតាមអាសនៈហើយព្រះបច្ចេកពុទ្ធក្រោយមកទៀតនិមិត្ត8មកទៀត8រហូតតគ្នាគ្រប់រហូតគ្រប់ព្រះបច្ចេកពុទ្ធអញ្ចឹងទៅផ្ទះនឹងគឺរីកធំរីកធំល្វឹងល្វើយទៅព្រះបច្ចេកពុទ្ធទាំង500អង្គនឹងឯងហើយចង្ហាន់សម្រាប់ព្រះសមណៈ8អង្គនឹងចង្ហាន់នឹងគឺយកមកដាក់ក
្នុងបាទព្រះតេជៈកពុទ្ធនឹងដាក់មិនចេះអស់ចឹងតែគ្រប់500អង្គបានអស់គឺចេះតែកើតឡើងកើតឡើងដាក់ទៅចិត្តកើតដាក់ទៅចិត្តកើតមកវិញដាក់ទៅកើតឡើងកដែលវិញដាក់ទៅកើតឡើងកដែលវិញវាមិនចេះអស់សោះនឹងព្រះតេជៈកពុទ្ធនឹងគឺមកប្រោះញោមម្ដាយក្នុងកាលនោះអបនិស័យសេចក្តីប្រាថ្នាក្នុងរូបសម្បត្តិនឹងនៅមានរហូតតមកក៏បានយកផ្កាឈូកដែលក្តាប់នៅនឹងដៃ8ផ្កាបានថ្វាយព្រះបជាកពុទ្ធបានគ្រប់ទាំង500អង្គថ្វាយទៅចិត្តកើទៀតថ្វាយទៅចិត្តកើទៀតជ្រះថ្លាថ្វាយទៅរួចតាំងសេចក្តីប្រាថ្នាថាក្នុងការដែលខ្ញុំម្ចាស់អន្តរយោយកកំណើតតទៅទៀតក្នុងវត្តសង្សារនេះសូមឲ្យខ្ញុំម្ចាស់នឹងមានរូបស្អាតដូចជាតបកការឈូកខាងក្នុងនៅប្រាថ្នាទៀតហ្នឹងឧបនិស័យហ្នឹងវាមានអញ្ចឹងរួចទៅក៏ព្រះជ័យកពុទ្ធអនុមោទនាឲ្យបានបំរើតាមសេចក្តីប្រាថ្នាហើយក៏បានដាច់ជាងចេញអំពីទីកន្លែងហ្នឹងទៅកាន់ទីលំនៅរបស់ព្រះអង្គទៅញោមម្ដាយហ្នឹងក៏បានធ្វើបន់ជាបន្តបន្តមកតាមក្រោយរហូតដល់អស់ជីវិតទៅទៅកាន់ទេវលោកនៅក្រោយហ្នឹងទៅកាន់ទេវលោកណាទៀតណាហើយជីវិតអន្តរហ្នឹងមិនដឹងជាបណ្ណាទៀតទេក្នុងរឿងហ្នឹងក៏លោកឈប់ប៉ុណ្ណឹងទៅលោកសម្ដែងដល់សាសនាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនេះក៏បានចប់ចាកទេវលោកអបលហ្នឹងគឺផ្កាឈូកហ្នឹងឯងទេណាបណ្ណាហ្នឹងគឺមាសពេញរូបពេញរាងឡើងគឺស្ដាច់នៅក្នុងចម្ពោះទ្វីបនឹងឯងដែលថាមិនមានស្ដាច់ណាដើម្បីនឹងទៅសុំនាងមកនៅក្នុងតកូលដើម្បីធ្វើជាព្រះសនិសាឬធ្វើជាមហេសីអីយ៉ាងណាគឺស្ដាច់ច្រើនណាស់ដោយបានជ្រាបថាព្រះនាងអបលវណ្ណានឹងស្អាតដូច្នេះសិទ្ធិបៃតានឹងមិនដឹងជាសម្រាប់ស្វាយដល់ព្រះរាជាអង្គណាមិនដឹងក៏បានចូលទៅដើម្បីពិគ្រោះពិភាក្សាជាមួយនឹងកូនស្រីនឹងថាម្នាក់កូនស្រីឥឡូវនេះវាចេះតាមដំណើររឿងដែលគេត្រូវការដើម្បីចិនដឹងដើម្បីបានកូនឥឡូវបើអញ្ចឹងកូនអាចបួសបានទេបើកូនបួសបានកូនអាចមានផ្លូវនៃសេចក្តីសុខគាត់ជាអ្នកមានសទ្ធាទេណាអបលវណ្ណាហេតុតែឧបនិស័យកសាងបារមីសពគ្រប់មកមួយអសង្ខ័យទេណាក្រំតែលើបៃតាសួរតកូនស្រីបួសទេថាដូចគេយកទឹក100ក្អមមកចាក់អញ្ចឹងថាវាជាក់ចិត្តណាជាក់ចិត្តនឹងស្រើទៅហ្មងអត់មានចាំបាច់ពីម៉ាត់ទេគឺទទួលថាកូនព្រមបួសអញ្ចឹងតាមពាក្យរបស់បៃតាក៏បានចាត់ចែងរៀបចំឲ្យអបលវណ្ណាទៅបួសក្នុងសំណាក់ភិក្ខុនីតាំងពីបឋមពោធិកាលម្ល៉េះក្នុងកាលដែលព្រះអង្គទើបតែត្រាស់ដឹងគឺមានភិក្ខុនីក្នុងពេលណាហើយបន្តគឺអបលវណ្ណានឹងបានបួសគឺបានដីថាបួសមុនព្រះអង្គសម្ដែងយមកៈបារិហានៅក្រុងសាវត្ថីនឹងនៅនគរសាវត្ថីនឹងគឺអបលវណ្ណាបួសហើយព្រោះអបលវណ្ណានឹងនៅពេលដែលព្រះអង្គមុននឹងធ្វើយមកៈបារិហាខ្ចាញ់ពួកនិក្រន់នឹងបានទៅសុំព្រះសម្មាសម្ពុទ្ធដើម្បីធ្វើយមកៈបារិហាខ្ចាញ់ពួកនិក្រន់នឹងជំនួសព្រះអង្គដោយអាស្រ័យហេតុនេះឯងព្រះសម្មាសម្ពុទ្ធប្រារព្ធហេតុនេះពិតមែនតែព្រះអង្គមិនបានអនុញ្ញាតព្រោះយមកៈបារិហានេះគឺត្រូវជាវិស័យ
នៃព្រះសម្មាសម្ពុទ្ធដែលត្រូវធ្វើក្នុងពេលនោះចាញ់ពួកនិក្រន់ប៉ុន្តែព្រះអង្គប្ររូបហេតុនេះឯងនៅក្នុងពេលមួយនាវត្តជេតពុនព្រះអង្គបានស្ថាបនាឧបលវណ្ណាថេរីនេះឲ្យជាកំពូលភិក្ខុនីទាំងឡាយផ្នែកខាងមានរិទ្ធកំពូលភិក្ខុនីណាទីណោះបានរិទ្ធទីក្រៃនេះគឺថាក្នុងកាលដែលឧបលវណ្ណានឹងបានបួសហើយមិនជាច្រើនថ្ងៃឡើយក្នុងពេលមួយដែលដល់វេនសម្អាតរោងបាលសត្វនឹងក៏បានបោះសម្រាមរោងបាលសត្វនឹងអុចប្រទីបក្រំតែអុចប្រទីបនឹងក៏មានប្រទីបនឹងជាអារម្មណ៍មានការសម្លឹងនៅភ្លើងប្រទីបនឹងបានទៅជាទេជោកសិនហើយសម្រាប់បានដល់ទៅឈានណាទេណាកម្មតាការដែលធ្លាប់សន្សំមកអញ្ចឹងទៅមានឈាននឹងឯងជាបាតក្នុងពេលនោះកម្លាំងឧបនិស្ស័យនៃវិបស្សនាក៏បានដល់ព្រមសម្រាប់ទៅជាព្រះអរហន្តនោះឯងដោយសារអស់អាសវៈកិលេសទៅបានទៅជាព្រះអរហន្តប្រខេណាស្របណាទេណាព្រះអរហន្តໃສនឹងហើយកំពូលពីកណីទាំងឡាយគឺក្នុងកាលដែលបានសម្រាប់ទៅជាព្រះអរហន្តនឹងគឺបានបដិសម្ពទាបានអភិញ្ញាព្រមគ្នាណាទេណាបានរិទ្ធបានអភិញ្ញាហ្នឹងហើយបដិសម្ពទាអីក៏បានព្រមគ្នាចឹងដូច្នេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ស្ថាបនាឧបលវណ្ណាធេរីហ្នឹងគឺត្រូវតែតាមការដែលព្រះនាងតាំងអធិដ្ឋានដើម្បីឲ្យបានក្នុងឋានៈនេះតាំងអំពីប្រពុតបតមុតរៈ100000កັບមុនមកម្លេះនេះគឺថាកំពូលខាងរិទ្ធនៅក្នុងពេលមួយដែលព្រះនាងឧបលវណ្ណាបាននៅក្នុងអន្ធវ័នខាងត្បូងក្រុងសាវត្ថីនឹងព្រៃស្ងប់ស្ងាត់ដែលជាទីនៅនៃសមណៈហ្នឹងឧបលវណ្ណាក៏នៅក្នុងទីហ្នឹងហើយមេមានចិត្តបាបក៏បានគិតដើម្បីធ្វើឲ្យឧបលវណ្ណានេះភ័យព្រឺរំព្រឺស្បែកចុះគិតអញ្ចឹងក៏បានចូលទៅនិយាយនឹងឧបលវណ្ណាថេរីចូលទៅនិយាយថានាងជាស្រីនៅតែម្នាក់ឯងនៅនឹងដើមសាលព្រឹកដែលមានចំការរីកស្គូស្គាយ៉ាងនេះមិនមានអ្នកដតេជាគម្រប់ពីរនៅជាមួយនាងមិនខ្លាចអំពើពីលរបស់ពួកអ្នកលេងទេឬក្នុងការនោះឧបលវណ្ណាក៏បានដឹងព្រាមថាជាមេមានចិត្តបាបមកគោលដើម្បីឲ្យមានការភ័យព្រឺរោមព្រឺស្បែកញាប់ញើក៏បានពោឆ្លើយតបទៅនឹងមានចិត្តបាបវិញថាសំបីអ្នកលេង100អ្នក1000អ្នកក៏ដោយក៏យើងមិនបានភ័យខ្លាចព្រឺរោមព្រឺស្បែកដែរសំបីបកលដូចជាអ្នកក៏យើងម្នាក់ឯងមិនបានខ្លាចអ្នកឡើយយើងអាចបាត់ក៏បានដែរហើយអាចចូលទៅក្នុងពោះអ្នកក៏បានដែរហើយអ្នកមិនអាចមើលយើងឃើញទេសំបីយើងនៅនឹងចំណោះរោមភ្នែករបស់អ្នកពួកយើងបានជំនាញដោយចិត្តអធិបាទ4យើងបានចម្រើនហើយយើងបានកាត់ផ្តាច់នៅគ្រឿងចំណងចងជាប់ចម្ពាក់ទាំងឡាយទាំងពួងមនាលមីយើងមិនខ្លាចអ្នកឡើយមានចិត្តបាបហ្នឹងក៏ដឹងថាបបលវណ្ណាធេរីហ្នឹងស្គាល់អញ្ចឹងហើយក៏បាត់អំពីទីហ្នឹងទៅនេះគ្រាន់តែជាការសម្ដែងនៅក្នុងភិក្ខុនីសង្យុត្តណាទេណាសង្យុត្តនិកាយសកាធវៈនឹងមានលំដែងអំពីឧបលវណ្ណាដែលពោលពាក្យឆ្លើយតបទៅនឹងមានចិត្តបាបនេះគឺជាការសម្ដែងឃើញថាពូកែណាពូកែខាងរិទ្ធ
កាយខាងរិទ្ធដូចដែលបានសម្ដែងចំពោះមារចំពោះមារដែលមកនិយាយដើម្បីឲ្យភ័យខ្លាចញាប់ញួរនឹងហើយតែព្រះនាងអកលវណ្ណានឹងជាព្រះអរហន្តណាចេញព្រះអរហន្តមិនមានអាសវៈមិនមានកិលេសជាគ្រឿងភ័យខ្លាចតក់ស្លុតទេហើយថែមទាំងកំពូលលើសពីខណីផ្នែកខាងមានរិទ្ធនឹងទៅទៀតបានអីនឹងទៅភ័យខ្លាចមារឃើញទេចង់ធ្វើឲ្យបាត់ក៏បានចង់ចូលទៅក្នុងពោះមារហ្នឹងក៏បានដែរទោះបីនៅនឹងចន្លោះភ្នែកហ្នឹងក៏មារមើលមិនឃើញក៏បានចាំប៉ុន្តែរឿងនេះគុណចាស់ញាតិញោមជ្រាបចុះណដ្ឋិកម្មំសមំពលំកម្មអីគឺថាកម្លាំងអីស្មើដោយកម្លាំងកម្មមិនមានឡើយឃើញទេព្រោះហេតុតែរូបស្អាតណានៅក្នុងពេលមួយដែលត្រាច់ចរិតទៅបណ្ឌបាទហើយក៏បានចូលមកកាន់ព្រៃអន្តវត្តនឹងកាលព្រះសម្មាសម្ពុទ្ធព្រះអង្គមិនទាន់បានបញ្ញត្តិមិនឲ្យភិក្ខុណីនៅក្នុងព្រៃមិនទាន់ទេគឺថាភិក្ខុណីអាចនៅក្នុងព្រៃបានអ្នកដែលមានសេចក្តីជ្រះថ្លាក៏ធ្វើខ្ទួមតូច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 ឲ្យបាំងវាំងនួនសម្រាប់ភិក្ខុណីក្នុងព្រៃអន្តវត្តនឹងព្រៃនឹងមានឈ្មោះថាព្រៃជាទីនៅនៃចៅបាក់ភ្នែកតាំងពីក្នុងសាសនាប្រពុតកស្សបៈមកម្លេះឥឡូវក្នុងសាសនាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនឹងក៏ជាទីនៅនៃសមណៈនឹងព្រៃមានដើមឈើពុះពុះព្រៃស្រោងធំធំណាទេណាអញ្ចឹងបលវណ្ណានឹងក៏នៅក្នុងខ្ទួមមួយអញ្ចឹងដែរពេលនោះឯងណែនន្ទមាណពដែលត្រូវជាបងប្អូនជាដូនមួយនឹងព្រះនាងបលវណ្ណាធេរីត្រូវជាកូនរបស់ឪពុកធំកូនឪពុកធំរបស់ព្រះនាងបលវណ្ណានឹងឈ្មោះនន្ទមាណពហើយមានចិត្តស្រឡាញ់ព្រះនាងបលវណ្ណានឹងតាំងពីព្រះនាងមិនតាន់បួសម្លេះប៉ុន្តែមិនអាចដើម្បីបានជាភិយាព្រោះសំបីតែព្រះរាជាក៏មិនអាចដណ្ដឹងបានដែរចឹងនន្ទមាណពនឹងមិនអាចដើម្បីបានចឹងតែចិត្តនៅតែស្រឡាញ់ហើយដោយវិស័យជាបុគ្គលពេលចឹងឃើញហ៎មានដឹងបាបកម្មអីក្នុងកាលដែលព្រះនាងបលវណ្ណាធេរីស្ដេចយាងចេញទៅព្រះនាងនិមន្តចេញទៅបណ្ឌបានចឹងនន្ទមាណពនឹងចូលទៅក្នុងខ្ទមចូលក្នុងខ្ទមនឹងហើយទៅពួននៅពីក្រោមក្រែនឹងនៅសំងំនឹងទៅព្រះនាងវលវណ្ណាធេរីនិមន្តមកវិញចូលទៅក្នុងខ្ទមនឹងបាត់ទ្វារដោយខ្លួនឯងហើយក៏ឡើងទៅគង់នៅលើក្រែនឹងនៅពេលដែលភ្នែកធម្មតាវាដែលពីថ្ងៃក្តៅទៅហើយចូលទៅកន្លែងល្ងឹតណាចឹងវាអត់បានមើលឃើញរូបអីទេចូលទៅក៏ជាធម្មតាក្នុងពេលហ្នឹងហើយក៏មិនបានដើម្បីថានឹងគិតដោយអំណាចអភិញាស្អីស្អីសពគ្រប់ពីណាពីព្រោះអភិញាហ្នឹងមិនមែនមានគ្រប់ចិត្តគ្រប់គណៈទេក៏បានទៅគង់លើក្រែនឹងធម្មតាទៅនន្ទមាណពចេញពីក្រោមក្រែមកហើយក៏ចាប់ព្រះនាងអវលវណ្ណានឹងឯងដើម្បីនឹងបទុះសរាយព្រះនាងដោយសេចក្តីស្រឡាញ់ដោយរាគៈគ្រប់សង្កត់ចិត្តណាទេណាព្រះនាងអវលវណ្ណានឹងក៏ខ្វាត់ដែរថាណែបកលល្ងងខ្លៅអ្នកកុំប្រព្រឹត្តយ៉ាងនេះឡើយនេះជាអំពើវិន័យរបស់អ្នកណាសូមអ្នកកុំឲ្យមានសេចក្តីវិន័យយ៉ាងនេះឡើយឯនោះមានស្ដាប់បានឯណាវាល្ងិតមុខឈឹងហើយស្រីឃ្លានយូរណាស់មកហើយហើយដល់បាននៅមាត់ចឹងទៅអត់ឯណាបានគ្នាស្ដាប់ពាក្យរំលឹកអីបានទេហើយក៏ប្រព្រឹត្តធ្វើនៅអំពើអសធម្មទៅណាគេថាបទុសរាយភិក្ខុណីតាមសេចក្តីប្រាថ្នារបស់គាត់ចឹងហើយក៏បានចេញប្រុចពីក្រោមទ្វារទាំងមក
គ្រាន់តែបានចេញផុតប៉ុណ្ណឹងមានអីតំនឹងនៃបាបហ្នឹងជានាមធัวទេតែផែនដីទ្រូអត់ជាប់ណាទេណាបាបប៉ុណ្ណឹងឃើញហើយផែនដីទ្រូអត់ជាប់ធ្លាក់ទៅស្លាប់ទៅកើតក្នុងអវិជ័យនរកភ្លាមមិនមែននរកមាក់មុំទេណាឃើញហើយត្រូវការសេចក្តីសុខកវេទនីតាមផ្លូវកាយសបាយនិងផតថាពៈតាមអំណាចរាគៈនឹងហើយរយៈពេលប៉ុណ្ណាដោយសេចក្តីត្រេកអាលនឹងរាគៈហើយលទ្ធផលដែលត្រូវបានមកវិញក្នុងនរកអវិជ័យនឹងតើប៉ុណ្ណាឃើញហើយទេណាគួរទេគួរប្រព្រឹត្តទៅក្នុងបាបកម្មដោយអំណាចរាគៈទេនេះគឺថាវាបីដូចជាឆ្នាំពឹសនៅក្នុងទឹកខ្មុំអញ្ចឹងទេណាផ្អែមតែមួយផ្លេតនឹងឯងត្រូវដល់នៅសេចក្តីទុក្ខវេទនាទៅតែនឹងស្លាប់ឬស្លាប់នឹងតែម្ដងហ្នឹងរឿងឆ្នាំពឹសហើយរឿងអំពើប្រព្រឹត្តដោយអំណាចរាគៈនេះបើផឹកឆ្នាំពឹសវានៅតែប្រសើរជាងព្រោះគ្រាន់តែស្លាប់តែរឿងបាបកម្មដោយអំណាចរាគៈនេះគ្រាន់តែយកផឹកទឹកខ្មុំលេងតែដោយឆ្នាំពឹសមកឧទាហរណ៍បានប៉ុន្តែបើនិយាយអំពីទេរុណកម្មវិញប្រៀបគ្នាមិនបានទេឃើញទេសត្វតែអវិជ័យនៅរស់អញ្ចឹងក្នុងកាលនោះឯងឧបលវណ្ណាធេរីក៏បានប្រាប់ដំណឹងនឹងដល់ភិក្ខុណីទាំងឡាយមិនលាក់ទេព្រោះធម្មតាលោកមិនមានអសវៈកិលេសមិនមានកិលេសណាមកធ្វើឲ្យសៅមងចិត្តអីទេភិក្ខុណីទាំងឡាយក៏បានប្រាប់ដល់ភិក្ខុក៏បានក្រាបទូលដល់ព្រះរាមានប្រភិព្រះរាមានប្រភិព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងសេចក្តីនេះដោយធម្មសង្វេគចំពោះទោសរបស់វត្តដាក់ដោយបុគ្គលកថាជាការបញ្ញត្តិទៅលើបុគ្គលពាលទេណាដោយសេចក្តីថាបុគ្គលពាលនឹងដែលប្រព្រឹត្តធ្វើនៅអំពើបាបដែលបាបមិនទាន់ឲ្យផលនឹងឃើញថាបាបនឹងផ្អែមដូចទឹកខ្មុំអញ្ចឹងដល់ទៅបាបនឹងឲ្យផលទៅរងទុក្ខធំដោយសេចក្តីនៃប្រពុទ្ធិកានឹងថាមធុវាមញ្ញតិពាលាយេវៈបាបੰអ្នកបច្ចតិយតិចបច្ចតិបាបੰអថទុក្ខង្គនិកចតិដែលព្រះអង្គទ្រង់តែសម្ដែងថាយេវៈបាបੰអ្នកបច្ចតិនោះគឺថាយេវៈដរាបណាទេណាដរាបណាបាបੰអ្នកបច្ចតិដែលបាបវាមិនតន់ឲ្យផលបាបវាមិនតន់ចំអិនផលវាមិនតន់ជាបច្ច័យឲ្យកើតផលហ្នឹងបាបហ្នឹងណាមធុវាមញ្ញតិពាលាបកុលពាលនឹងគឺមានសេចក្តីសម្គាល់ថាបាបនឹងផែមដូចទឹកខ្មុំអានឹងដែលបាបវាមិនតាន់ឲ្យផលហ្នឹងយតិឃើញណាយតិចបច្ចតិបាបੰគឺក្នុងកាលណាពេលណាដែលបាបនឹងឯងឲ្យផលណាអថៈទុក្ខង្គនិកចតិពាលនឹងឯងគឺរងទុក្ខធំក្នុងកាលនោះព្រះអង្គទ្រង់តាសម្ដែងប្រធួរនឹងគឺជាទោសនៃវដ្តសង្សារពិតប្រកបព្រោះរឿងនេះគួរឲ្យសង្វេគណាស់ណាទេណាពីរឿងអំណាចកិលេសវដ្តកម្មវដ្តវិបាកវដ្តនេះគឺជាវដ្តដែលគួរឲ្យមានសេចក្តីសង្វេគពន់ពេកគ្មានអ្វីដែលគួរឲ្យសង្វេគជាងវដ្តនឹងទេគួរឲ្យសង្វេគខ្លាំងណាស់ហើយលើចោះខ្ចាយទៅដល់ពួកមហាជនទាំងឡាយដែលជាបុថុជនដែលមិនបានដឹងអំពីគុណរបស់ព្រះថេរណាស្របណាទេណាក៏បានពោលថាណោឃើញទេសំបីព្រះអរហន្តហើយក៏នៅតែត្រេកអរនៅតែសែកាមអញ្ចឹងព្រះអរហន្តមិនមែនឈើពុកទេណាព្រះអរហន្តហ្នឹងមិនមែនដំបូកទេណាមានសាច់មានឈាមអីអញ្ចឹងមានថតថាពៈមានកាយសម្ផស្សមិនក៏មិនត្រេកអរតែមានការប៉ះទុកនឹងថតថាពៈហើយត្រេកអរហើយ
ព្រះអរហន្តអីហ្នឹងក៏ដោយមានសាច់មានឈាមស្រស់កំប្រងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបដំណឹងនេះហើយព្រះអង្គប្រជុំបរិស័ទទាំងអស់ហើយព្រះអង្គទ្រង់ប្រាស់សម្ដែងថាព្រះខេណាស្រប់មិនត្រេកត្រអាលក្នុងកាមឡើយព្រះអង្គទ្រង់ថាសម្ដែងណាទេណានៅក្នុងព្រះមនៈវៈហ្នឹងដោយសេចក្តីនៃប្រកាសថានោះថាចំពោះបុគ្គលដែលមិនមានសេចក្តីត្រេកអរក្នុងកាមគឺជាប្រខេណាស្រប់ព្រៀបបីដូចជាទឹកដែលមិនជាប់នៅនឹងស្លឹកឈូកឬដូចជាក្រពស្ពេដែលមិនជាប់នៅនឹងចុងនៃដែកស្រួចគឺបានន័យថាដែកស្រួចហ្នឹងទម្លាក់ក្រពស្ពេចុះមកវាមិនជាប់ទេវាមិនជាប់ទេណាតែណាហ្នឹងគ្រាន់តែឧទាហរណ៍ទេតិចតែឆ្ងល់ដូចឧបាសកាសជាថាចុះបើដែកស្រួចហ្នឹងវាមុតក្រពស្ពេទៅវាមិនជាប់ទេអាហ្នឹងយើងមិនចេះតែឆ្ងល់ទៅប៉ុន្តែរឿងនេះគឺជាឧទាហរណ៍ថាដែកស្រួចហ្នឹងវាអត់ទៀលដើម្បីជាប់ត្រាប់ស្ពេទេអាហ្នឹងឧទាហរណ៍អញ្ចឹងទេថាយើងជ្រាបថាទម្លាក់ចុះមកវាអត់មានកន្លែងដកវាអត់មានកន្លែងជាប់មិននិយាយអំពីរឿងមុតទេអាហ្នឹងយើងត្រូវឲ្យយល់ថាព្រះខេណាស្រប់ហ្នឹងមិនមានកិលេសនៅជាប់ក្នុងសន្តានទេហ្នឹងយល់ចុះចិត្តទេអញ្ចឹងទេណាទីក្រៃនេះឃើញឯងអបលវណ្ណាណាមានរិទ្ធណាជាព្រះអរហន្តហើយហ្នឹងកំពូលលើកទីកន្លែងទាំងឡាយផ្នែកខាងមានរិទ្ធណាហើយចុះពេលហ្នឹងហេតុអីហេតុអីក៏មិនដើម្បីឲ្យរួចខ្លួនណាព្រះរាជាតណ្ដឹងមិនត្រូវការអ្នកណាអ្នកណីអីសុខចិត្តទៅបួសប្រតព្រះមច្ចរិយធម៌ហើយមិនក៏មិនរត់ពេលហ្នឹងសំបីថាពីមុនមិនបានគិតមិនបានដឹងដែលនននមេនុកនៅក្រោមក្រែចុះដែលនននមេនុកបានចេញពីក្រោមក្រែមកនោះមិនក៏មិនធ្វើឲ្យបាត់ទៅដូចជាមួយមេទៅណាមកពីអីទេណានេះឯងកម្លាំងកម្មណាទេណាគ្មានអីខ្លាំងជាងកម្លាំងកម្មទេដូចជាប្រមោកលៀនយ៉ាងទៅញ៉ៃកំពូលលើសវិខោទាំងឡាយផ្នែកខាងមានរិទ្ធហើយទៅចោលកំពេចកំពុកគប់កវែងបែកបាក់ឆ្អឹងឈាមប្រិនិពានដោយសារចោលហ្នឹងមកពីស្អីហ្នឹងឯងទេណារឿងនេះរឿងកម្លាំងកម្មដែលត្រូវឲ្យផលហើយមានរិទ្ធខ្លាំងបណ្ណាក៏ដោយគេចមិនរួយទេព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គមានអកុសលវិបាកច្រើនដែររឿងនេះមិនថាជាព្រះអរហន្តឬព្រះសម្មាសម្ពុទ្ធព្រះវិជ័យកពុទ្ធអីទេគឺកម្លាំងកម្មខ្លាំងណាស់កម្មវដ្ដៈហ្នឹងគឺត្រូវតែឲ្យមានវិបាកសំគួរដល់ពេលវេលាណាទៀតណាអញ្ចឹងឃើញហើយហើយគុណចាស់ញាតិញោមចារណាទៅជ្រាបហើយបើសិនជាមិនអាស្រ័យអកុសលកម្មជាបច្ច័យមកទេពេលហ្នឹងគឺគ្មានរឿងអីដែលថារត់មិនរួចគេចមិនរួចទេជំនាញខាងរិទ្ធហ្នឹងឃើញណាជំនាញខាងរិទ្ធអតិបាតចម្រើនហើយចិត្តនឹងចម្រើនល្អហើយតបជំនាញហើយសពគ្រប់ប៉ុណ្ណឹងរត់មិនរួចអាហ្នឹងរឿងអីរឿងហ្នឹងមកអំពីម្យ៉ាងនោះប្រាថ្នាឲ្យតែរូបស្អាតអីបន្តិចរូបស្អាតអីបន្តិចរូបស្អាតហ្នឹងវាអញ្ចឹងហើយយ៉ាងអញ្ចឹងហើយអ្នករូបស្អាតណាហើយរឿងមួយទៀតដែលអបលវណ្ណាធេរីបានសម្ដែងនៅក្នុងគម្ពីរអបទានណាទេណាមានសម្ដែងអំពីប្រវត្តិរបស់ព្រះនាងក្នុងសាសនាប្រពុតមុនដែរក្នុងសាសនាប្រពុតមុននឹងមានសម្ដែងគាថា3គាថាសម្ដែងអំពីប្រវត្តិរបស់នាងដោយសេចក្ដីថាក្នុងកាលនោះក៏មាននគរឈ្មោះសាវត្ថីដែរក្នុងសាសនាប្រពុតមុនណាទៀតមាននគរឈ្មោះសាវត្ថីហើយក៏មានស្វាមីមិនដឹងណាណីទេស្វាមីហ្នឹងបលវណ្ណាណាទេណាស្វាមីនឹងម្ដងអ្នកនេះម្ដងអ្នកនោះព្រះអានន្ទនឹងក៏ធ្លាប់ជាស្វាមីបលវណ្ណា
រាហុលនឹងក៏តែឆ្លប់ព្រះសិរីគាត់នឹងក៏តែឆ្លប់ហើយឆ្លប់ជាពមេតាព្រះបរមពុរិស័ទឆ្លប់ជាកូនឆ្លប់ជាអីវត្តសង្សារនឹងគួរសង្វេគទេណាពេលមួយនោះមានស្វាមីនៅនឹងនគរសាវត្ថីនឹងហើយដល់តែមានស្វាមីចឹងទៅពេលណានឹងវាអត់មានគួរទេស្រាប់តែពេលចិត្តភ្លឺមួយនឹងមានតែមន់មានគួរស្រាប់តែពេលចិត្តភ្លឺនឹងឯងត្រូវនឹងពេលព្រឹកឡើងស្វាមីចេញរទេះទៅរកស៊ីហើយវាអត់ដឹងថាខ្លួនឯងនឹងមានគួរពីកាលណាមិនដែលបានប្រាប់ប្តីមិនដែលប្រាប់ដល់មេតាបីតាឯណាវាមិនដែលទេវាមិនដឹងខ្លួនឯងណាហើយស្រាប់តែបៀតភ្លឺនឹងឯងតែមុននឹងប្តីចេញទៅណែប្រកបមុខរបរហ្នឹងក៏មានសត្វចុះចាប់ប្រិសន្ធិមានគោហ្នឹងហើយតែប្តីទៅរោស៊ីហ្នឹងស្រុកឆ្ងាយចេញទៅក្រុងរាជគ្រឹះស្រុកព្រុកអញ្ចឹងទៅវាឆ្ងាយបរទេសទៅដីរាប់តែរយគីឡូមិនងាយមកវិញណាហើយតម្រំទិញរំមិនលក់អីស្រុកព្រុកវាយូរគួរក្នុងពោះហ្នឹងវាចរចាស់ច្រើនខែដល់អញ្ចឹងទៅឪពុកម្ដាយនេះក៏ចោទប្រកាន់ថាកូនប្រសាហ្នឹងទៅលួចមានសហាយបានជាចំនួនមកនឹងអញ្ចឹងកូននឹងប្រាប់យ៉ាងណាថាខ្ញុំនេះឯងស្មោះត្រង់នឹងស្វាមីតែមួយនឹងឯងក៏មិនជឿអត់ជឿឃើញហើយអត់ជឿក៏បានបណ្ដេញកូនប្រសានឹងឯងឲ្យចេញពីផ្ទះនាងមិនអាចនៅបានក៏វិចវង្វេចចេញពីផ្ទះទៅចេញនឹងថាបំណងទៅរកប្តីនៅក្រុងរាជគ្រឹះនឹងដើរទៅនឹងហើយមើលស្វាមីនឹងចេញទៅរកមុខរបរនឹងអស់រយៈពេលមួយឆ្នាំគាត់ណាទេណាអត់តន់មកវិញនឹងមុខរបរនឹងអីក៏យូរម៉ែហើយនាងដែលដើរទៅរកស្វាមីនឹងទៅនឹងដល់តាមរវាងផ្លូវនឹងក៏កើតកូននៅតាមផ្លូវនឹងឯងនៅនឹងផ្ទះសំណាក់តាមផ្លូវនឹងកើតរួចទៅអត់មានអ្នកណាជាគម្រប់ពីជួយទេកើតរួចទៅដាក់កូននៅនឹងសាលាសំណាក់នឹងខ្លួនឯងសុខចិត្តដើរទៅរកដងទឹកទៅលាងជំរះមន្ទិលសពគ្រប់អីចឹងទៅរួចទៅហើយនឹងដើម្បីយកទឹកមកលាងកូនមកលាងអីនឹងមិនទាន់នឹងបានមកផងនឹងអ្នករត់ទេទៅពីក្រុងសាវត្ថីដែរទៅក្រុងរាជគ្រឹះហ្នឹងឃើញកូននៅហ្នឹងវាចំអ្នករតេះហ្នឹងអត់កូនយ៉ែដល់អញ្ចឹងទៅក៏ឃើញកូនហ្នឹងឯងនឹកឃើញប្រហែលអ្នកណាណែតងន់អត់ប្តីហើយមកកើតកូនចោលហើយបើអញ្ចឹងយើងក៏យកទៅអញ្ចឹងណានឹកឃើញថាគេកើតកូនចោលអ្នកអត់ប្តីទៅវាមានអញ្ចឹងណាកើតកូនចោលទៅឥឡូវអ្នកតេះហ្នឹងឃើញអញ្ចឹងក៏រើសកូនហ្នឹងទៅកូនហ្នឹងកូនប្រុសហ្នឹងបងប្រុសស្រឡាញ់ណាស់ទៅខ្លួនឯងក៏អត់កូនមានឲ្យមេនំមេអីចិញ្ចឹមសពគ្រប់អញ្ចឹងទៅនាងនឹងមកវិញក៏រកកូនមិនឃើញកើតទុកហ្នឹងណាកើតទុកសោកកបរិទេវៈសឹកសួលរឿងទុកហ្នឹងមិនបាច់រៀបរាប់ទេអាទុកដែលប្រាត់ប្រាស់ប្តីនោះផងអាទុកដែលពុកម្ដាយបណ្ដេញនោះផងមិនដឹងជាទៅជួបប្តីត្រូវនិយាយយ៉ាងម៉េចឥឡូវនេះវាបាត់កូននឹងទៅទៀតស្រាប់តែអាគំនិតគិតចង់ទៅរកប្តីហ្នឹងវាលែងមានទៅមិនដឹងជាទៅរកប្តីយ៉ាងម៉េចទៀតឥឡូវកូននឹងវាក៏អត់ស្អីក៏វាអត់មិនដឹងជាយ៉ាងម៉េចទេម្ល៉េះហើយលំបាកដោះស្រាយណាក៏ដើរចូលទៅក្នុងព្រៃបរោយទៅជួបពួកចៅក្នុងព្រៃដល់តែពួកចៅឃើញនាងនឹងវាស្អាតវាធ្លាប់ចាត់ពូជស្អាតមកប្រាថ្នាតែពីរឿងស្អាតហ្នឹងឃើញនាងនឹងយកនាងនឹងជាប្រពន្ធទៅហើយនាងនឹងក៏ព្រមយកចៅនឹងធ្វើប្តីទៅព្រមរហូតដល់តែមានកូនស្រីមួយទៀតចឹងណាប្តីនឹងមិនសន្ធឹកអញ្ចឹងដល់តែបានកូនស្រីមួយហ្នឹងពេលមួយនោះឯងឆ្លោះជាមួយនឹងចៅយកមាននៅស្រួលអីជាមួយនឹងចៅហ្នឹងចិត្តគំនិតខុសគ្នា
តមាត់ចុះឡើងចុះឡើងឆ្លោះគ្នានៅពេលហ្នឹងឯងនាងស្រីហ្នឹងណាទេណាដែលជាអតីតរបស់អបលវណ្ណាហ្នឹងកំពុងតែបីកូនស្រីហ្នឹងឯងតែឆ្លោះជាមួយប្តីហ្នឹងហើយនៅពេលហ្នឹងក៏ខឹងខ្លាំងដឹងតែកូនហ្នឹងក៏កូនខ្លួនឯងមែនប៉ុន្តែនឹកឃើញកូនចៅខឹងក៏វត្តកូនហ្នឹងព្រុសក៏វត្តទៅដីខឹងតែកូនចៅប្រកូនខ្លួនឯងដែរតាប្រកូនជាមួយចៅប៉ុន្តែនឹកឃើញកូនចៅខឹងក៏វែងទៅជន់ក្បាលជួងនឹងឈើនឹងស្នាមត្រឡប់ក្បាលនឹងឈាមទៅហើយក៏ភាកខ្លួនកូនឯងដែរខំតែបីមើលទៅបាត់ឆ្នាំបាត់អីទៅជាបានរួចទៅក្រោយមកថ្ងៃក្រោយមកនឹកឃើញថាអើយលំបាកនៅណាស់ជាមួយចៅអីអញ្ចឹងនោះពេលមួយហ្នឹងក៏មានឱកាសរត់ចេញអំពីចៅហើយក្នុងការដែលរត់ហ្នឹងអត់យកកូនមកតាមទេមិនដឹងជារត់ណាម៉េចរត់តែឯងអញ្ចឹងទុកកូនហ្នឹងនៅជាមួយចៅហ្នឹងហើយរត់មកលើក្រោយហ្នឹងរត់ចូលទៅក្រុងរាជគ្រឹះទៅលើក្រោយហ្នឹងទៅក្រុងរាជគ្រឹះទៅក្រុងរាជគ្រឹះហ្នឹងប្រពន្ធម្ចាស់ញាតិញោមមកទៅចុះទៅឡើងទៅឃើញហ៎ទៅជួបនឹងកូនប្រុសខ្លួនឯងហ្នឹងអត់ស្គាល់ថាជាកូនប្រុសឯណាហើយកូនប្រុសហ្នឹងដែលតាំងអំពីអ្នករដេះគេយកទៅហ្នឹងចិញ្ចឹមទៅបានរហូតដល់ទៅកំឡោះទៅហើយហើយនាងហ្នឹងដែលមកនៅជាមួយចៅមានកូនស្រីមានអីទៀតទៅជំទង់អីចឹងទៅដល់ទៅពេលទៅជួបកូនឯងមិនដឹងកូនឯងនោះគ្រាន់តែឃើញម្ដាយឯងហ្នឹងក៏អត់ស្គាល់ដែរកើតចិត្តស្រឡាញ់យកគ្នាជាប្រពន្ធទៅម្ដាយបង្កើតហើយនឹងកូនបង្កើតហ្នឹងណានឹងអបលវណ្ណាណាទេណាបានកូនឯងជាប្តីទៀតទៅក៏នៅជាមួយកូនហ្នឹងទៀតទៅនៅក្រុងរាជគ្រឹះហ្នឹងទៅណាហើយកូននឹងវានៅក្មេងហើយម្ដាយហ្នឹងបង្កើតកូនបានហ្នឹងបងកូនហ្នឹងយ៉ាងតិចក៏7ដល់ឆ្នាំ8ដល់ឬ20ដែរគឺមិនមែនបងតិចទេណាបង្កើតបាននោះប៉ុន្តែដោយអំណាចធ្វើបន់ដើម្បីប្រាថ្នាឲ្យរូបស្អាតទៅជាប់តមកសំបីចាស់បន្តិចមែនប៉ុន្តែវានៅរូបស្អាតប៉ុន្តែស្អាតបណ្ណាក៏ដោយធម្មតាគេក្មេងគេមិនត្រូវការអីយូរយារអីចឹងដល់អញ្ចឹងទៅគេដើរចុះដើរឡើងទៅបានកូនស្រីចៅនឹងឯងជាប្រពន្ធមួយទៀតណាគឺប្អូនបង្កើតហ្នឹងណាទេណាប្អូនបង្កើតពោះមួយហ្នឹងណាបានប្រពន្ធមួយទៀតមកឲ្យនៅជាមួយហើយម៉ែប្រពន្ធហ្នឹងក៏មិនរួចរឿងអីដែរដឹងថាខ្លួនឯងហ្នឹងវាចាស់ហើយចឹងឲ្យប្តីនឹងយកប្រពន្ធមួយទៀតទៅក្មេងទៅសុខចិត្តនៅជាមួយគ្នានឹងទៅមិនដឹងទៅណាទៀតក៏នៅរួមប្តីជាមួយគ្នានឹងទៅម៉ែហើយកូននឹងប្តីជាមួយគ្នាហើយប្តីនឹងវាត្រូវជាកូនវាត្រូវជាបងបង្កើតនឹងទៀតពេលមួយនឹងឯងម៉ែហើយនឹងកូននឹងគឺឧបនិស្ស័យដែលមានមកស្រឡាញ់គ្នាណាចឹងណាពេលមួយនឹងម៉ែនឹងវាចរសចៃឲ្យកូនរួចចៃវាចុះវាឡើងទៅវាទៅចំអាឆ្នាំតំបៅនឹងដោះផ្លែដល់ទៅចំទៅក៏នឹកឃើញព្រួយនឹកឃើញដល់កូនខ្លួនឯងកូនស្រីនោះណាអញ្ចឹងក៏សួរដល់ទៅសួរទៅដឹងរឿងថាពិតជាកូនស្រីមែនកើតពីដីសង្វេយតក់ស្លុតរន្ធត់ខ្លាំងមែនទេអញ្ចឹងណាទេណារួចទៅក៏មិនអាចដើម្បីនៅបានក៏ចេញពីផ្ទះនឹងទៅបួសក្នុងសំណាក់ភិក្ខុនីប៉ុន្តែមិនដឹងជាក្នុងសាសនាប្រពុតណាទេណាចឹងណាលោកប្រាប់ថាសំណាក់ភិក្ខុនីអញ្ចឹងទៅក្នុងការដែលបួសហើយហ្នឹងក៏បានពោលសម្ដែងថាគួរឲ្យមានសេចក្តីតក់ស្លុតណាស់មិនធ្លាប់មានមកម្ដាយហើយនឹងកូនស្រីមានប្តីរួមគ្នា
ហើយមានពាក្យថាធ្វើឯងផងដូចថាខ្ពើមឆ្អើមណាស់ណាកាមនេះស្មោកគ្រោកណាស់ពើមឆ្អើមមានក្លិនស្អុយមិនស្អាតមានបន្លាច្រើនពោលអញ្ចឹងរហូតដល់ទៅព្រះនាងឧបលវណ្ណាធេរីដែលបានសម្រេចហើយរលឹកជាតិបាននឹងក៏ពោលនៅពាក្យនឹងឯងតាមកាលដែលធ្លាប់ពោលអំពីជាតិមុននឹងមកនឹងសម្ដែងអំពីប្រវត្តិរបស់ខ្លួនព្រះនាងឧបលវណ្ណានេះឃើញអីចឹងរឿងនេះគឺរឿងមកពីរឿងរូបស្អាតនឹងឯងដែលធ្វើឲ្យមានការយ៉ាប់ក្នុងវដ្តសង្សារហើយរឿងនេះវាត្រូវនឹងរឿងរាគៈដែលសេចក្តីត្រេកអារីករាយនឹងរូបចម្លែងខាងរូបផាតពៈក្នុងវដ្តសង្សារជាទោសរបស់វដ្តនេះណាចឹងអត់មានជាទោសរបស់អ្នកណាទេឃើញហើយកាលដែលចិត្តប្តីនឹងតាមពិតដែលត្រូវមានប្តីទៀតជាមួយចៅនឹងណាជាកាមេសមិច្ឆាចារៈណាចឹងពីព្រោះប្តីអត់ទាន់បានលែងទេពិតមែនតែគុកម្ដាយបណ្ដេញមេតែជាប្រពន្ធរបស់គាត់អញ្ចឹងហើយមួយឆ្នាំនឹងទៅទាំងនឹករលឹកទៅតើប៉ិនប្រកបមុខរបររត់ទទួលទានវាយូរអញ្ចឹងអរំតែលក់អស់រទេះវាច្រើនអីវ៉ាន់នោះហើយអរំទិញបានវិញវាយូររាប់តែឆ្នាំឆ្នាំអញ្ចឹងហើយនៅឃើញតែប្រពន្ធអញប្រពន្ធអញស្រាប់តែប្រពន្ធនឹងមានប្តីទៀតណាជាកាមេសមិច្ឆាចារៈចឹងរឿងហ្នឹងវាទោសវាបាបកម្មពីវេរារហូតដល់ទៅជាតិចុងក្រោយជាព្រះអរហន្តហើយត្រូវមានវិបាកកម្មអញ្ចឹងឯងដែលត្រូវកើតឡើងឃើញរត់អត់រួញមានរឹកច្រើនប៉ុណ្ណឹងហើយរត់មិនរួចណារឿងនេះគឺថាជារឿងមួយដែលជាសេចក្តីពិតនៃធម៌ណាទេណាជាសេចក្តីពិតនៃវដ្តសង្សារបានថាសេចក្តីនេះយ៉ាងណាប្រគុណម្ចាស់ជាតិញោមវដ្តសង្សារគ្មានអ្វីដែលនៅសល់ទេមួយជាតិមួយជាតិត្រូវអស់ទៅសូន្យទៅអស់ទៅសូន្យទៅហើយសិតតែប្រកបទៅដោយសេចក្តីទុក្ខទាំងអស់តាំងពីបដិសន្ធិរហូតដល់ចុតិគឺជាសង្កតធម៌ដែលជាទុក្ខហើយប្រកបទៅដោយសេចក្តីទុក្ខច្រើនជាអនេកមានជាតិជារៀបជាអធិមរណៈមានសេចក្តីសោកក្តីខ្សឹកខ្សួលទុក្ខទោមនស្សនិងសេចក្តីចង្អៀតចង្អល់សេចក្តីទុក្ខច្រើនណាស់យើងមើលទៅប្រវត្តិរបស់លវណ្ណាយើងជ្រាបហើយសេចក្តីទុក្ខច្រើនជាអនេកត្រឡប់ទៅលិនក្នុងវដ្តសង្សាររឿងនេះមកពីអីមកពីរាគៈមកពីតណ្ហាជាទុក្ខសមុទ្ទយៈព្រោះតែប្រាថ្នាដើម្បីសេចក្តីសុខប្រាថ្នាដើម្បីវត្តៈហើយគឺត្រូវធ្វើកម្មហើយតាក់តែងវិបាកកបដិសន្ធិទៅតាមកម្លាំងនៃកម្មនឹងឯងរឿងតណ្ហាជាទុក្ខសមុទ្ទយៈប៉ុន្តែព្រះនាងអបលវណ្ណាអាស្រ័យមគ្គបដិបទានៅក្នុងមវាទព្រះសម្មាសម្ពុទ្ធប្រព្រឹត្តទៅដោយសតិប្បដ្ឋានវិបស្សនាក៏បានរំលត់នៅអនុស័យអស់មិនមានសល់ក្នុងសន្តានបានធ្វើឲ្យជាក់ច្បាស់នៅទុក្ខនិរោធគឺព្រះនិព្វានដែលមិនមានទុក្ខព្រះនិព្វានមិនមានហេតុដែលនាំឲ្យកើតទុក្ខហើយក៏បានរំលត់ខណ្ឌបរិនិព្វានរួចផុតអំពីវដ្តសង្សារសេចក្តីទុក្ខយ៉ាងណាក៏មិនមាននៅក្នុងព្រះនិព្វានដែរ